បាទសូមអនុញ្ញាតបាទជំរាបសួរបាទដល់ពុកម៉ែបងប្អូនបាទថ្ងៃនេះបាទខ្ញុំបានបាទមាន Toyota Vitz បាទឡានជប៉ុនបាទឆ្នាំ2012បងប្អូនណាបាទនេះពណ៌ប្រផេះបងប្អូនបាទផ្លាកលេខវិញបាទគឺ BS បងប្អូន05បាទ23បាទឡាននេះស៊ីប្រេងតិចបាទ100គីឡូតែ5លីត្រទេពន្ធឆ្នាំតា80000រៀលទេបងប្អូនបាទប្រភេទបាទឡានជប៉ុនចំហ្មងបងប្អូនបាទឡានជប៉ុនចំបងប្អូនបាទសាច់ដែកស្អាតបងប្អូនបាទសាច់ដែកមុខក្រោយវិញបាទបាទខ្ចីលវក់ហ្មងបងប្អូនទឹកថ្នាំសេនមកជុំបាទបងប្អូនបាទទឹកថ្នាំនៅសេនមកជុំបាទដូច្នេះបាទបងប្អូនបាទចំណាប់អារម្មណ៍ឲ្យទស្សនាបាទវីដេអូ14 5នាទីទេបងប្អូនបាទឥឡូវមកមើលផ្នែកម៉ាស៊ីនទាំងអស់គ្នាបាទនេះផ្នែកម៉ាស៊ីនបងប្អូនបាទសាច់ដែកស្អាតបងប្អូនបាទអត់ប៉ះអត់បុកទេបាទប្លុកម៉ាស៊ីននេះនៅខ្ចីបងប្អូនបាទប្លុកម៉ាស៊ីននេះនៅស្អាតបងប្អូនណាបាទនេះបងប្អូនផ្នែកម៉ាស៊ីនអត់មានរើទេបាទនៅស៊ីនសនំបាទតែម្ដងបាទក៏អត់មានហុយដែរបងប្អូនបាទ100គីឡូ5លីត្រទេកម្រិតស៊ីសាំងបាទជំហៀងខាងនេះក៏ដូចគ្នាបងប្អូនបាទស្អាតបាទសាច់ដែកអត់ពុកអត់ច្រេះដូចគ្នាបាទក្លុកកលៀតថ្មីបាទសាច់ធ្នឹមដូចគ្នាបងប្អូនបាទបាទមិនជាប្រភេទឡានបុកបងប្អូនណាបាទមិនមែនជាឡានបុកបងប្អូនបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទកម្មកម៉ាស៊ីនក៏នៅបាទតែមស៊ីនបងប្អូនតែមភ្លីបាទនៅស៊ីន original ដែរម្ដង Toyota នៅស៊ីនទាំងអស់បាទបងប្អូនឃើញស្រេចអញ្ចឹងបាទជាមួយនឹងបាទរថយន្តនេះហើយបងប្អូនមកមើលបាទខាងក្នុងបន្តិចបាទចំពោះខាងក្នុងវិញបាទគឺនៅស្អាតបងប្អូនបាទខាងក្នុងនៅអែមបាទបងប្អូននេះបាទខាងក្នុងនៅស្អាតហ្មងបងប្អូនបាទតាំងពីបាទប្រអប់លេខបាទតាបឡូពណ៌វិញ្ញារថយន្តបាទនៅបាទសនំទាំងអស់បងប្អូនបាទឡុកកលៀតបាទពណ៌ឡុកអីនៅដំណើរការល្អសាច់ទ្វារបាទដូចខ្ញុំបាទបញ្ជាក់បាទគឺនៅស្អាតដែរបងប្អូនបាទអត់ច្រេះអត់ពុកដូចគ្នាបាទក្លុកកលៀតខ្ចីបាទកាយ៉ៅវិញបាទនៅអែមទាំងអស់បាទនេះបងប្អូននេះកាយ៉ៅនៅស៊ីនទាំងអស់បងប្អូនបាទ original បងប្អូនបាទប្រភេទឡានស្អាតបងប្អូនបាទដូចខ្ញុំបាទបញ្ជាក់ទាញបង្ហាញអញ្ចឹងបងប្អូនបាទបងប្អូនទស្សនាវីដេអូនេះបាទឲ្យដល់ចប់ទាំងអស់គ្នាបងប្អូនណាបាទខាងក្រោយនេះក៏ដូចគ្នាបងប្អូនបាទសាច់ទ្វារអីនៅកៅស៊ីនអញ្ចឹងមកបាទឡុកកលៀតអីខ្ចីបាទគ្រឿងចឲ្យស្អាតបាទហើយនឹងកេមបាទនៅស៊ីនបាទកាយ៉ៅដូចគ្នាបងប្អូនបាទនេះបងប្អូនមើលកាយ៉ៅបាទកាយ៉ៅនៅ original ទាំងអស់បងប្អូនបាទដូចបងប្អូនឃើញអញ្ចឹងបាទពុកបងប្អូនបាទពេញចិត្តបាទមកមើលជាក់ស្ដែងមកបាទឡានអត់ច្រេះអត់ពុកបាទបងប្អូនបាទមើលឥឡូវបងប្អូនមកមើលខាងក្រោយវិញកន្លែងដាក់វ៉ាន់ណាបងប្អូនទលាយល្អដែរតាបងប្អូនបាទមិនមែនតូចច្រឡឹងណាបងប្អូនបាទទលាយជាង08 09បងប្អូនណាបាទនេះបាទបងប្អូនបាទបានអែមទាំងអស់បងប្អូនពុកច្រេះអត់មានទេបាទបងប្អូននេះគែមសងខាងឲ្យស្អាតបងប្អូនបាទក្លុកកលៀតខ្ចីបាទបើផ្នែកខាងលើវិញក៏ដូចគ្នាបងប្អូនបាទភ្លីតែមស៊ីនកាវ original បងប្អូនកលុកកលៀតបាទអែមទាំងអស់បងប្អូនបាទនេះសិតតែភ្លីស៊ីនកាវស៊ីនបងប្អូនបាទប្រមោកក្រោយនេះបាទគូនៅបាទភ្លីបាទដូចបាទឡានសនំបាទបាទស៊ីនហ្មងបងប្អូនបាទបងប្អូនមកមើលជុំហៀងទ្វារខាងស្ដាំបាទផ្នែកខាងក្រោយដូចគ្នាបាទសាច់ដែកស្អាតបាទគ្រឿងក្នុងថ្មីបាទតាគៀកបាទកាយ៉ាវអីទៅខ្ញុំបាទទាញបងប្អូននេះបាទទាញបងប្អូនមើលថែមទៀតនេះបងប្អូនណាបាទកាយ៉ាវស៊ីនគឺនៅអញ្ចឹងបងប្អូនបាទឡាននៅនៅកាយ៉ាវស៊ីនអញ្ចឹងនៅខ្លែបនៅបឈុយបាទបឈុយស៊ីនទឹកឆ្នាំស៊ីនអីមកបងប្អូនយកប្រើបានហើយបាទបងប្អូនបាទកុំឲ្យមានឈ្មោះឡានបុកឡានប៉ះបងប្អូនណាបាទមើលខាងមុខបងប្អូនដូចគ្នាបាទបងប្អូនបាទសាច់ទ្វារស៊ីនមកភ្លីកាវគ្រឿងចូលឲ្យស្អាតបាទទឹកឆ្នាំក្លុកកលៀតនេះបងប្អូនបាទនៅស៊ីន original បាទកាយ៉ៅបាទបងប្អូននេះបាទមើលកាយ៉ៅអស់គ្នានេះបងប្អូនមកមើលបាទសិតកាយ៉ៅស៊ីនបងប្អូនបាទប្រវត្តិប៉ះវត្តរបស់គាត់មានទេបាទបងប្អូន បាទត្រូវការបងប្អូនអាចតាក់ទងមកបងប្អូនណាបាទប្រភេទឡានស្អាតបាទអត់ច្រេះអត់ពុកអត់ប៉ះពីអត់ក្លាប់កាត់តអត់ស្ងោបដូរពណ៌បាទបងប្អូននេះបាទតម្លៃធូរសមរម្យបាទបងប្អូនបាទពេញចិត្តអាចទំនាក់ទំនងមកបងប្អូនបាទខ្ញុំបានមានតែប៉ុណ្ណេះទេបាទក៏សូមអរគុណនិងសូមជម្រាបលា។